ចំណុចណាដែលជាចំណុចដែលល្អរបស់កីឡាករវ៉ាន់រឿនស្គាល់ស្គាល់យល់ព្រៃហ្វេនគាត់តាំងពីតូចតែឥឡូវបានវាយមួយអីដល់អត់បញ្ហាព្រោះថាខ្ញុំชอบគួតជាមួយសិស្សច្បងគាត់ពេលណាគេណាគ្រប់គីឡូបាទសួស្តីវិញបាទបាយដែរបងមករយៈនេះសុខទុក្ខអត់អីទេបងធំដែរសុខភាពអីអត់អីណាអត់អីបងមករយៈនេះដូចជាមានឃើញបងប្អូនយើងវិញច្រើនទេបងវាពូបងឃើញវិញច្រើនហើយបាទវិញនេះសំខាន់គេដឹងថាលទ្ធផលខាងពីរនេះគឺឈ្នះទេអឺអត់ដឹងអានឹងសម្រាប់ថាការវិញរបស់គាត់ទស្សនាហើយជាមតិយោបល់ការយកឃើញរបស់គាត់មិនដែរបងពេលមានហ្វេនគាត់លើកឡើងបែបហ្នឹងសម្រាប់បងគឺជាកីឡាករទីចាស់តែត្រូវប៉ះហ្នឹងក៏បើនិយាយចំទៅខាងពីរសើបងអូនបងណាបាទមិនដែរអារម្មណ៍បែបណាដែរបងវាប៉ះក៏អារម្មណ៍ដែរអត់អីថាកីឡាគឺតាមមតិតាមយោបល់បងប្អូនគាត់ទស្សនាគាត់មានអារម្មណ៍ថាយ៉ាងម៉េចគឺស្រេចទៅមតិយោបល់ការបញ្ចេញមតិរបស់គាត់តែសម្រាប់ខ្ញុំគឺអត់បញ្ហាព្រោះថាខ្ញុំស្របគួតជាមួយសិស្សច្បងគាត់ពេលណាគេដែរគ្រប់គីឡូទាំងរាគីមទាំងវ៉ាន់ថងគឺខ្ញុំធ្លាប់ប៉ះអង្គអញ្ចឹងឥឡូវប៉ះដល់បងអូនទៀតអញ្ចឹងអូនពងឡើងហើយសមត្ថភាពខ្ញុំក៏វាមិនឡើងក៏វាមិនចុះខ្លាំងថាគឺអាចចំដបងប្អូនបានបងសម្រាប់ការចាប់មួយគូនេះមានបងប្អូនដូចវិញហើយដូចជាមានការលើកឡើងច្រើនដែរថាហាន់ពីគ្រាប់ឈ្នះទៅលើកីឡាករពេទ្យទេពចំនួន2ដងបាទហើយបងចាញ់ពេទ្យទេពចំនួន2ដងបាទប៉ុន្តែអ្វីដែលបងប្អូនភ្លេចគិតនោះទៀតមួយទៀតគឺបងធ្លាប់ប៉ះM33បាទធ្វើការប្រកួតចំនួន5ទឹកពេញលទ្ធផលបានត្រឹមតែស្មើប៉ុន្តែហាន់ពីគឺគាត់ចាញ់M33ណាចឹងមានថាធ្វើជុំហើយបងយល់ឃើញបែបណាដែរសម្រាប់គេថាសិស្សអូនបាទហាន់ពីដែលបងត្រូវធ្វើការប្រកួតនៅថ្ងៃស្អែកទៀតតើបងយល់ឃើញបែបណាដែរសម្រាប់ទម្រង់វាយពីក្បាច់អីរបស់គាត់បងអាចលើកឡើងពីក្បាច់ល្អពីចំណុចល្អរបស់គាត់បានទេចំណុចល្អរបស់គាត់គឺក្មេងមានបច្ចេកទេសហើយអាវុធក៏មិនសូវជាបានដែរប៉ុន្តែគាត់ជាប្រភេទកីឡាដែលស្វិតហើយស៊ូធន់ហើយចាហើយក៏ជាក្មេងដែលរបបបាច់បាទហើយសម្រាប់បងដាក់ក្តីពឹងបាន%លើការប្រកួតទៅតាមពេលហ្នឹងបងខ្ញុំ50បងសម្រាប់ហាន់ពីមកដល់ពេលនេះបងយល់ឃើញថាកីឡាករហាន់ពីគឺមកដល់កម្រិតណាហើយសម្រាប់បងផ្ទាល់យល់ឃើញថាគាត់ដល់កម្រិតណាហើយមើលទៅគាត់គឺបើសម្រាប់ខ្ញុំគាត់ថាគាត់កម្រិត B កម្រិត B ចឹងណាបាទកម្រិត B បងអាចចុចចំណុចមកបន្តិចបានហេតុអីក៏បងយល់ឃើញថាគាត់នៅពេលនេះខ្លាចជាកម្រិត B ហើយគាត់ជាកីឡាករប្រភេទក្មេងជំនាន់ក្រោយហ្នឹងតែគាត់មានសមត្ថភាពល្អហើយក៏គាត់ជួបជាមួយកីឡាករបរទេសល្អច្រើនហើយយ៉ាបងប្អូននេះគាត់នឹងការយល់ឃើញរបស់នេះទេបាទហើយឥឡូវចេះពេលដែលមានឈ្មោះប្រកួតអញ្ចឹងនឹងឃើញថាការបង្ហាត់មិនដែរបានពេញលេញទេបងសម្រាប់ខ្ញុំគឺពេញលេញទេណាបាទព្រោះថាយើងបន្ទាប់ពីមានសង្គ្រាមមកយើងវឹកហាត់ខ្លួនឯងផងយើងទៅហាត់សិស្សអូននៅក្នុងក្លឹបអូអញ្ចឹងអត់មានពេលទំនេរទេបាទគឺវឹកហាត់ជារៀងរាល់ពេលតែម្ដងបងយល់ឃើញបែបណាដែរពេលដែលកម្មវិធីបាទគឺបើកឆាកដំបូងភ្លាមគឺក្រុមហ៊ុនកម្ពុជាបឺរីជីដូចជាបងប្រុសបាទត្រីប្លុតដែលជាអ្នកចាប់ពូននៅទទួលហងមាសគឺបានផ្ដល់ឱកាសឲ្យបងបាទជួបជាមួយនឹងកីឡាករហាន់ពីហើយសម្រាប់បងយល់ឃើញបែបណាដែរទៅសម្រាប់ sponsor បងសម្រាប់ខ្ញុំអត់មានអីច្រើនគឺមានតែអរគុណខាងក្រុមហ៊ុនខ្មែរបឺរីជីដែលដល់ឱកាសខ្ញុំចូលប្រកួតក្នុងកម្មវិធីដូចជាមិនថាកម្មវិធីនិយាយទៅគ្រប់កម្មវិធីឲ្យតែក្រុមហ៊ុនខ្មែរបរិជីគាត់ឧបត្ថម្ភគាត់មាន sponsor បាទចុះមានអីសូមប្រពោតរបងប្អូនយើងបន្ថែមទៀតទេនៅថ្ងៃទី11បាទនៅថ្ងៃស្អែកនេះតែម្ដងយើងប្រកួតនៅឯផ្សារជីកម៉ុង271បាទមេហ្គាម៉លខ្ញុំសូមពរឲ្យបងប្អូនដែលស្រឡាញ់និងគ្រប់គ្រងវិស័យកីឡាគុនខ្មែរកុំភ្លេចចូលរួមទស្សនាបានច្រើនកកហើយយើងនឹងធ្វើការប្រកួតនៅទីតាំងនៅជីកម៉ុងមេហ្គាម៉ល271នៅឯបាក់ណោទីស្មារតីហើយកុំភ្លេចជួយ like ជួយ share នៅក្នុង page
ស្ថានីយ៍ទូតហងបានច្រើនក៏ខ្ញុំ បាទអរគុណច្រើនបងប្រុសបងប្រុស 3 បាទសួស្តីយ៉ាងពី បាទ មិនដែរបងមករយៈនេះសុខទុក្ខ អត់អីដែរ អត់អីណាឮថាសប្តាហ៍នេះប៉ះស្បង បាទ បាទហើយអត់លេងនៅក្នុងហូលទេទៅលេងនៅណាវិញ នៅចិត្តមក ជីកមកណាដែលធ្លាប់ទៅប្រកួតនោះ អត់ដែរអត់ទេណាមិនជ្រើងមកណាហេយ៉ាបន្តទៅថ្មីជ្រើងមិនជួឃើញណាដែរសម្រាប់ការគូគងដូចជាចាប់គូបាទមកឲ្យប៉ះជាមួយនឹងកីឡាករវ៉ាន់វឿនដែលជាកីឡាករសេរីចាស់ អត់អីសម្រាប់មកធម្មតា ធម្មតាមានបានសិក្សាពីគាត់ខ្លះហើយយល់ពីក្បាច់គាត់ថាចំណុចណាដែលជាចំណុចដែលល្អរបស់កីឡាករវ៉ាន់វឿន ស្គាល់ស្គាល់យល់ប្រេកហ្វេនគាត់តាំងពីតូចតែឥឡូវបានវាយមួយអីដល់ អាយ៉ា វាយដល់ ពីមុនមកហ្វេនគាត់ បាទពេលមើលគាត់វាយតាំងពីតូចតូច យោយឥឡូវប៉ះជាមួយនឹងហ្វេនដល់ហើយ តាមហើយ ដ ដល់ អាយដល់គាត់ហើយបាទឥឡូវនិយាយសួរអារម្មណ៍ថាឥឡូវសង្ឃឹមប្រហែល100ឥឡូវប៉ះជាមួយនឹងអាយដល់ទៀត 50មកឡាមើលអត់ឃើញ ណាមើលឃើញទេពៀនហ្នឹងតែហ្នឹងឈ្នះពីណាគេដែរ ពេកអត់ទៅ ពេលទីទៀតយកទៅបានប្រហែលណាចូលមួយឆ្នាំហ្នឹង ច្បាស់ដែរ បានមួយឆ្នាំហ្នឹងណាឥឡូវនេះយកពៀនហ្នឹងយកមកឲ្យបាទហើយដល់របស់យើងគឺមកដណ្ដើមវិញណែបងប្អូនហើយមានបានឃើញវីដេអូរបស់បងប្អូនយើងគាត់ទស្សជាច្រើនមានបានឃើញ Facebook អីខ្លះ បាទ ឃើញទេព្រោះដោយសារអីកីឡាករ4រូបវាយវល់ជុំបើនិយាយមែនតើទៅហាន់ពីរគឺធ្លាប់ចាញ់អំបៃសាមែនទេបាទការនោះប្រកួតបានទឹក 3 ទឹកចាញ់បន្ទុកគាត់ឬយ៉ាងណា ទៅ ចាញ់បន្ទុកគាត់ហើយការវ៉ាន់វឿនប្រកួតជាមួយនឹងអំបៃសាមានបានទស្សនាមើលខ្លះមើលដែរប៉ុន្តែលទ្ធផលប្រកួតបានតែមួយស្មើទេអញ្ចឹងមានន័យថាវ៉ាន់វឿនអំបៃសាហើយនឹងពេតិទេពមានថាអ្នកទាំង3នេះបើនិយាយអ្នកទាំងពីរនេះនិយាយទៅជួបហាន់ពីរទាំងពីរមែនទេជួបជាមួយនឹងពេតិទេពឈ្នះពេតិទេព2ដងហើយយ៉ាហើយដល់ពេលជួបជាមួយនឹងអំៃសាមចាញ់បន្ទុកគាត់ចឹងមានន័យថាវិលជុំហ្នឹងណាតោះឥឡូវជាចុងក្រោយមានន័យអរគុណទៅដល់ក្រុមហ៊ុនទេបាទហើយមួយទៀតមានន័យ5ផ្ញើទៅបងប្អូនយើងបានចូលរួមទស្សនានៅថ្ងៃទី11ខែ1ឆ្នាំ2026ខាងមុខនេះនៅឯផ្សារទំនើបបាទជីកមុង271មេហ្គាម៉ុន បាទបានហាន់ពីអរគុណទៅក្រុមហ៊ុនខ្មែរបឺរីស៊ីបានតែផ្ដល់ឱកាសឲ្យខ្ញុំប្រកួតហើយអរគុណពុកម៉ែបងប្អូនដែលតែគ្រប់គ្រងរូបខ្ញុំបាទនៅថ្ងៃស្អែកនេះខ្ញុំនឹងខំធ្វើអត់ពីសមត្ថភាព បាទអរគុណច្រើន